ចង់និយាយថាស្រុកខ្មែរថ្មីទៀតហើយបងប្អូនទាំងអស់គ្នាស្ដាប់វីដេអូនេះឲ្យចប់ចាំយើងសើចទាំងអស់គ្នា Let's go! កុំ share រឿងគណបក្សអីសោះ ច្រឡំសើច រឿងថ្នាក់នាំគាត់ដល់ស្រ័យរបស់គាត់យើងដឹងតែមកនេះគិតតែរៀនទៅបានហើយយើងមិនបាច់គិតអីផ្សេងទេមករៀនកំបង្រៀនឡងជាប់ទៅរៀនរលុយយល់អត់ណា ខ្ញុំទប់ស្ នោះ ដោ តែមានតែយ៉ាពី យ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាប៉ូលីសយ៉ាងសង្ហាខ្ញុំឆ្ងល់ថាងាប់ហើយនិយាយមែនណាខ្ញុំឆ្ងល់ថាប៉ូលីសហ្នឹងតើប្រឡងចូលធ្វើជាប៉ូលីសក្របខ័ណ្ឌឬក៏ឡើងតាមខ្សែឬក៏បុកលុយណាខ្ញុំឆ្ងល់មែនទែនហើយខ្ញុំឆ្ងល់មួយទៀតឆ្ងល់ថាតើអាទង្វើធ្វើបែបហ្នឹងតើថ្នាក់ដឹកនាំហ្នឹងគេប្រើវាមកធ្វើអញ្ចឹងឬក៏វាធ្វើដើម្បីយកមុខយកមាត់ឬដើម្បីគេហៅថាលើកជើងហ៎ប៉ុន្តែអ្វីដែលខ្ញុំសង្កេតមើលទៅលោកហ៊ុនសែនលោកហ៊ុនម៉ាណែតអីគេនិយាយប្រកាសក្តែងក្តែងតាគេគ្រប់គ្រងអ្នកដែលធ្វើនយោបាយគេហៅថាអត់លាបពណ៌ខ្មែរដូចគ្នាអឺអាហ្នឹងអ្វីដែលខ្ញុំស្ដាប់បានណាតែនេះអាលោកប៉ូលីសនេះហ៎ហើយចាញ់មកពីណាយកមុខកុំយកមុខពេកខ្ញុំចង់ឃើញថ្នាក់ដឹកនាំមើលពួកអាមន្ត្រីអញ្ចឹងអញ្ចឹងផងវាមិនដែលណាហ៎ទូទាំងសកលលោកគេឲ្យប្រជាពលរដ្ឋរបស់គេនឹងយល់ដឹងពីរឿងនយោបាយអឺដើម្បីអីអឺមើលអ្នកនយោបាយសង្កេតមើលសង្គមយើងហ្នឹងតើអ្នកនយោបាយគេធ្វើនយោបាយអាម៉េចចុះបើអត់ឲ្យគ្នា share អត់ឲ្យគ្នាតាមដានរឿងនយោបាយអាហ្នឹងបានន័យថាម៉េចបិទសិទ្ធហ៎បិទសិទ្ធមែនបើឯងបិទសិទ្ធគេអញ្ចឹងអាហ្នឹងឲ្យប្រទេសគេហៅថាពួកផ្ដាច់ការអឺយល់ទេងាប់អាអើយហើយប្រឡងហ្នឹងប្រឡងចូលមន្ត្រីហ្នឹងបុកលុយហ៎ឬក៏ឡើងតាមខ្សែឪអញខ្ញុំអត់យល់និយាយមែនកុំយកមុខពេកអាអូនងាប់អើយបាយខ្យល់អញនិយាយមែនមានតែស្រុកខ្មែរមួយឯងហ៎មានអ្នកធ្វើការអញ្ចឹងអញ្ចឹងអើដែលធ្វើឲ្យថ្នាក់ដឹកនាំពួកឯងហ្នឹងវាទៅមួយផ្នែកទៀតហើយណាដូចជំរុញឲ្យធ្លាក់ទឹកអញ្ចឹងដោយសារមានពួកអាមន្ត្រីក្របលពៅពួកអាមន្ត្រីទ្រជើងហ៎អត់មានគិតពីកលៈទេសៈបែបណាទេប្រជាប្រដ្ឋគេមានសិទ្ធិទូទាំងសកលលោកហ៎ហើយប្រទេសកម្ពុជាក្រែងកាន់លទ្ធិអីគេលទ្ធិប្រជាធិបតេយ្យអីហ៎ហេតុអីបានធ្វើអញ្ចឹងហ៎ងាប់អើយខ្មាស់គេខ្លាំងណាហ្នឹងហើយគួរតែបោះសម្អាតពួកមន្ត្រីនឹងចេញហ្នឹងហើយដើម្បីស្ដារមកវិញនៅមុខមាត់របស់ថ្នាក់ដឹកនាំបើគិតថាខ្លួនឯងដឹកនាំល្អអាហ្នឹងវាជារឿងផ្សេងអត់មានប្រើពួកអមន្ត្រីអញ្ចឹងចឹងយកទៅធ្វើទេហើយខ្ញុំឆ្ងល់មែនទែនតើថ្នាក់ដឹកនាំប្រើអាហ្នឹងមកនិយាយដើម្បីគម្រាមប្រជាពលរដ្ឋអញ្ចឹងមែនគេមានសិទ្ធិរបស់គេគេមកដល់ទឹកដីដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដគេឃើញអ្វីដែលប្រជាពលរដ្ឋរបស់គេធ្វើហើយយល់ទេអាតណៅអញចង់ឲ្យសាយ៉ាមកណា។